តម្លៃមាសបានធ្លាក់ចុះថ្មីនេះដោយសារតែការរំពឹងទុកអត្រាការប្រាក់កើនខ្ពស់ប្រាក់ដុល្លារកាន់តែរឹងមាំនិងតម្រូវការការវិនិយោគសុវត្ថិភាពថយចុះខាងក្រោមនេះជាហេតុផលសំខាន់1អត្រាការប្រាក់ខ្ពស់មាសមិនបង់ការប្រាក់ឬភាគលាភទេនៅពេលដែលវិនិយោគិនរំពឹងថាធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងរក្សាអត្រាការប្រាក់ឲ្យខ្ពស់ក្នុងរយៈពេលយូរនោះមួលបិទបំណុលនិងប្រាក់សន្សំកាន់តែមានភាពទាក់ទាញជាងមាស2ប្រាក់ដុល្លារអាមេរិកកាន់តែរឹងមាំមាសត្រូវបានកំណត់តម្លៃជាប្រាក់ដុល្លារអាមេរិកប្រាក់ដុល្លារកាន់តែរឹងមាំធ្វើឲ្យមាសមានតម្លៃថ្លៃជាងមុនសម្រាប់អ្នកទិញដែលប្រើប្រាស់រូបិយប័ណ្ណផ្សេងទៀតដែលកាត់បន្ថយតម្រូវការ3ការរកប្រាក់ចំណេញបន្ទាប់ពីកម្រិតថ្លៃបានហក់ឡើងខ្ពស់បំផុតមាសបានឈានដល់កម្រិតកំណត់ត្រានៅដើមឆ្នាំ2025មួយវិនិយោគិនជាច្រើនបានលក់ដើម្បីយកប្រាក់ចំណេញដែលបង្កើតសម្ពាធធ្លាក់ចុះលើតម្លៃមាស4បន្ធូរបន្ថយការព្រួយបារម្ភអំពីភូមិសាស្ត្រនយោបាយមាសច្រើនតែកើនឡើងក្នុងអំឡុងពេលសង្គ្រាមឬភាពមិនប្រាកដប្រជាធំពេលភាពតានតឹងនៅមជ្ឈិមបូព៌ាបានធូរស្រាលតម្រូវការមាសជាទ្រព្យសកម្មសុវត្ថិភាពបានចុះខ្សោយ។